mission? Relax, Max. La mission de demain, c'est une mission, hein. Tu sors, tu rentres, comme un fox ou une banquise, et puis tranquille, quoi. Et puis, t'inquiète pas. Regarde, eux, là. Tu verras, c'est des bons gars. បងមានគួរចាប់អារសម្រាប់ថ្ងៃនេះបានដឹងថាអ្នកជំនួញ Facebook Playboy តាមពិតជាបាក់ពួកក្រុមពិភពនៃអំបានបានឃើញព័ត៌មានហើយ Playboy ព្រមសារភាពហើយខ្ញុំចង់ឲ្យឯងទៅដល់ព្រមបញ្ជូន Playboy ទៅកាន់គុកព្រៃកាពួកនេះបើវាចូលមកចិត្តសម្លេះវាចោលព្រោះបើពួកវានៅចិត្តយើងវិញវាសម្លាប់យើងក៏មិនអញើតដៃដែរពេលណាថ្ងៃហ្នឹងកុំឲ្យវាទៅរៀបការប្រាប់គេទាន់លែងយកទៅអាប់លោមកយ៉ាងអញនៅមានមានតែប៉ុណ្្នឹងណាស្រួលចង់ធ្ងន់ទៅទុកទឹកយូរហើយសង្ស័យឌីងនឹងបាត់ទៅដល់